ទេចិត្តវ៉ាន់ទេវ៉ាន់ក៏ក្លោវ៉ាន់នេះបើមកក៏តន់តាមមកវ៉ាន់ក៏គួរឯងចានណឡពុំមកឡានកងកចប់លីគីតាណងកទេត្លកងចានណលវេណាចាវចាចេះបាយកញ្ញកងចាបាយតោះបាយលើក្រៃគីតាតបឡនកៅអណខៃអវ៉ះតោះលើណកចប់តោចាំងបានណូខុនយោចរោទៅគទេចាកតងត់គលគីតាលីតនកួកម៉ូនតោទេរនមកក្លងអវ៉ាណៅមកខោចានមកគេចប់លើចောင်းណៅទៅចានពុំមិនបានចានមួយយេព្រឹកដល់ទៅក្រមពីសំឡោណាលួងលួងមកវិញយកនោះដូចគេវ៉ាណាមនោះដូចអវ៉ាចប់លើយកចារោទៅចារាប់តូនតូនគីតាតូនតូនតូនឡាក្រារោរស់បាសក៏រស់ក៏តចាស់ក៏កងយកនៅមកគេចាប់តបរិស័ទគឺញ៉ៅកោះចានព្រោះទៅបាសតោះតានោះទៅចាប់មកនោះមកដល់គួរគឺទៅមកជាមួយមកហាទីបាយគួរគឺទៅមួយក៏មួយហួរក្រាមញ៉កោទេតោមកហួរទៅដែរម៉ានជីប្រៃមងជីមួយមងហាតបឡនបោមណាអ៊ូកំហាហំជាកោមងជីមួយមងហារវ៉ាមនគេតោលចានលើមកឡាញ់កងអាចារ្យនូនលឿនណៃនិក្លូនកងតបឡនកៅអណខៃក៏រំប៉ែងលនូចាទូចាប់ណូតោតោអត់មានរំប៉ែងលឿនណតាំងកូនពុំឡងតាមវ៉ាមួទេគួយមលផុយប្រសាតៃតោម៉ាន់ទេតាមវ៉ានីកងតបឡនចាំស្មាគីតាពូទៅណាមមកក៏សហប្រិស័តមកកោរ៉ាយកប្រិស័តក៏សហទៅមកចតាំងមកមកជាមិនមកយកប្រាំងចាំដល់ចាំរឿងនោះយ៉ាងគេជួបវាក់ម៉ានទៅក្លងខាច់ម៉ានទៅចាំរឿងនោះប្រដវ៉ាមួនទីវាក់សូឡូប៉ាក់ឡាញ់មកវាក់ប្រាំងចាំប្រាំងកៅអវ៉ាមួគេតោក្លែងគេតែវ៉ាក់ម៉ានក៏អាចារ្យនូនវិណៃក៏លសនតបលនកៅអណខែក៏ញីជីចောင်းនៅនោះតំទៅក៏ចាប់កណូតតតោយរំបាយងឡយកស្វះណាំឡោទេជើតចាងយកមកហើយយកនូចាក់កលតាទេចាងដល់លំពុំក្លាយណាវេណាជើបាយស្មារតីទេពុំកោណាឆាក់មើលកលគីតាម៉ានចាងដល់លំពុំក្លាយក៏យកយកមកខាងប្រិស័តទេចាំចាំស្មារតីគួកមកហតគួកទៅម៉ាំងកោសហត់អត់ញីក៏មកអត់ណមកពុំមានសេរកាតបឡនទេសហសមាគីតាពោទេណាំប្រតបរិស័តហេងណាប្រិស័តក៏សហទេពុំមើលចតតាំងកូនយោមកងេតាំងកូនតឡងអាចារ្យឈឺលោកវាក់សំផតតបឡនអាចារ្យខ្លួនលោកខៃ
ដល់ប៉ាឡបដល់កវ៉ាសំផតក៏មកប្រតាំងនឹងកូនមកចត់